ខ្ញុំបាទលោកគ្រូមហាជុំសូមអនុញ្ញាតគោរពជម្រាបសួរដល់បងប្អូនកូនក្មួយសិស្សកូនទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ដ៏ជ្រាលជ្រៅជាទីបំផុតរបស់លោកគ្រូមហាជុំបាទអញ្ចឹងអរគុណណាកូនចៅទាំងអស់គ្នាសូមជួយ share នៅវីដេអូលោកគ្រូមហាជុំម្នាក់មួយម្នាក់មួយផងណាបាទម្នាក់មួយម្នាក់មួយណាលោកគ្រូនឹងចាប់ផ្ដើមទស្សទាយនៅជោគជតារិស័យជូនដល់បងប្អូនកូនក្មួយឥឡូវនេះខ្ញុំសូមទស្សទាយនៅជោគជតារិស័យជូនដល់បងប្អូនកូនក្មួយប្រចាំនៅថ្ងៃនេះតែម្ដងគឺយើងផ្ដើមទី1គឺកូនចៅដែលកើតនៅឆ្នាំជូតណាបាទជូតគឺលេខសំណាងរបស់កូនចៅគឺលេខ859បាទលេខ859ពណ៌សំណាងគឺពណ៌ក្រហមបាទពណ៌សំណាងគឺពណ៌ក្រហមរាសីខ្ពស់ណារាសីឆ្នាំជូតខ្ពស់បាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំជូតគឺសូមលោកអ្នកខមមិនលេខសំណាងគឺលេខ859ហើយជួយแชร์វីដេអូលោកគ្រូដាក់លេខ859បាទលេខសំណាងឆ្នាំជូតគឺលេខ859ពណ៌សំណាងពណ៌ក្រហមរាសីឡើងខ្ពស់ត្រដែតអញ្ចឹងកូនចៅដែលតាមដានទស្សនាការ live របស់លោកគ្រូមហាជុំជាពិសេសកូនចៅដែលកើតនៅឆ្នាំជូតណាបាទសូមលោកអ្នក comment លេខ859ហើយជួយ share វីដេអូលោកគ្រូដាក់លេខ859រាសីរបស់អស់លោកអ្នកគឺឡើងខ្ពស់ត្រដែតណាបាទកិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មផ្សេងផ្សេងរបស់អស់លោកអ្នកគឺល្អណាគឺល្អណាស់បាទมันមានបញ្ហាអីដែលធ្វើឲ្យលោកអ្នកមិនសប្បាយចិត្តឬមួយក៏ធ្វើឲ្យលោកអ្នកកើតទុកទោមនិញអីដែរណាគឺល្អណាស់បាទល្អគ្រប់យ៉ាងតែម្ដងកិច្ចការងាររកស៊ីលក់ចេញទិញចូលទំនិញអីអីហ្នឹងគឺជោគជ័យរីកចម្រើនបាទសំប្រកបល្អលុយហូរចូលធ្វើអីក៏ជោគជ័យដែរសុខភាពក៏ល្អមានសុភមង្គលស្រឡាញ់គ្នាបាទគឺល្អណាស់បាទហើយធ្វើអីក៏ជោគជ័យដែរណាហៀបពៅគាត់ថាលោកគ្រូយកមិញកូនកំងទេវតា3អង្គព្រឹកឡើងលក់ដូរដាច់ដូចចិត្តមួយចាស់មួយថ្មីរត់មករកវិញហើយបាទអរគុណកូនគឺដូចខ្ញុំនិយាយចឹងអ្នកមានឧបនិស្ស័យជាមួយព្រះអង្គគឺយកព្រះអង្គទៅព្រះអង្គលោកជួយហើយបាទអញ្ចឹងគឺកូនចៅសប្បាយចិត្តរីករាយណាបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំជូតរាសីរបស់អស់លោកអ្នកប្រចាំថ្ងៃនេះគឺល្អណាស់សម្រាប់ថ្ងៃស្អែកគឺលក់ចេញទិញចូលឬមួយក៏មុខចំនួនជួញដូរអីអាជីវកម្មអីគឺល្អមែនទែនបាទមានលុយហូរចូលមានដុល្លារហូរចូលមានលាភមានជ័យហេងហើយក៏សុខសប្បាយហើយក៏សំណាងល្អដែរអញ្ចឹងកូនចៅដែលកើតនៅឆ្នាំជូតនឹងគឺ complete comment លេខសំណាង859ពណ៌សំណាងពណ៌ក្រហមបាទដើម្បីទទួលលាភជ័យដើម្បីទទួលយកមកនៅគេហៅថាភាពមានបានសម្រាប់យើង comment នឹងមិនមែន comment មកមានខ្ញុំទេណាបាទ comment នឹងមិនមែន comment មកមានលោកគ្រូមហាជុំទេគឺជាលៀបជាជ័យសម្រាប់បងប្អូនកូនក្មួយទាំងអស់គ្នាបាទអញ្ចឹងជូនពរណាឲ្យកូនចៅទាំងអស់មានលៀបមានជ័យឲ្យកូនចៅទាំងអស់ហេងឲ្យកូនចៅទាំងអស់សុខសប្បាយឲ្យកូនចៅទាំងអស់រកស៊ីមានបានអញ្ចឹងអ្នកកើតឆ្នាំជូតនៅថ្ងៃស្អែកនេះគឺភ្ញាក់ឡើងគិតល្អធ្វើល្អនឹងមានលៀបជ័យហូរចូលសบายចិត្តបាទរកស៊ីមានបានហើយក៏តិចតិចុំហើយក៏សុខសบายហើយក៏សុខចម្រើនរកស៊ីមានបានដែរអញ្ចឹងកូនចៅដែលកើតនៅឆ្នាំជូតគឺរាសីរបស់អស់លោកអ្នកឡើងខ្លាំងណាស់សម្រាប់ថ្ងៃស្អែកនេះ
ចឹងសូមលោកអ្នក comment លេខសំណាងបាទគឺលេខ859ហើយ share នៅវីដេអូលោកគ្រូដាក់លេខ859បាទកូនបន្តទៀតណាកូនដែលកើតនៅឆ្នាំឆ្លូវបាទឆ្នាំឆ្លូវបាទកូនពាក់ខ្សែកបន្តោងកញ្ជ្រោងលក់ដាច់ខ្លាំងណាស់លោកគ្រូអរគុណកូនជូនពរសំណាងល្អណាស់បាទឲ្យលក់កាន់តែដាច់បន្ថែមទៀតបាទអញ្ចឹងខ្ញុំសូមទូទាយបន្តសម្រាប់កូនចៅដែលកើតនៅឆ្នាំឆ្លូវឆ្នាំឆ្លូវបាទលេខសំណាង126ពណ៌សំណាងគឺពណ៌ផ្កាឈូកបាទរាសីឡើងខ្ពស់ត្រដែតអញ្ចឹងកូនចៅដែលកើតនៅឆ្នាំឆ្លូវណាបាទដែលមានលេខសំណាង126ហើយពណ៌ផ្កាឈូកជាពណ៌សំណាងហើយរាសីឡើងខ្ពស់ត្រដែតដូចគ្នាបាទអញ្ចឹងនៅថ្ងៃស្អែកនេះសូមកូនចៅដែលកំពុងតាមដានទស្សនាការ live ហ្នឹងណាអ្នកដែលកើតឆ្នាំឆ្លូវសូមលោកអ្នក comment នៅលេខសំណាងបាទគឺលេខ126ហើយពណ៌សំណាងគឺពណ៌ផ្កាឈូករាសីឡើងខ្ពស់ត្រដែតកិច្ចការងារលក់ដូរលក់ចេញទិញចូលអីគឺល្អខ្លាំងមែនទែនបាទសម្រាប់យើងនៅថ្ងៃស្អែកនេះការងារប្រកបកិច្ចការអាជីវកម្មអីផ្សេងផ្សេងគឺដំណើរការទៅដោយរលូនអត់មានបញ្ហាអីដែលរាំងស្ទះអត់មានបញ្ហាអីដែលមិនល្អសម្រាប់យើងទេគឺរលូនគឺជោគជ័យបើនិយាយពីសក្តីស្នេហាវិញគឺសំប្រកបល្អគ្រប់យ៉ាងអត់មានអីដែលធ្វើឲ្យយើងនឹងកើតទុកឬមួយក៏មុខមិនរីកចេកមិនទុំឆ្លោះប្រកែកគ្នាឬមួយក៏យ៉ាងម៉េចទេណាបាទគឺដឹងថាល្អដឹងថារីករាយដឹងថាជោគជ័យលុយក៏ហូរចូលចិត្តក៏សប្បាយស្នេហាក៏ល្អប្រើអឿនអញ្ចឹងថ្ងៃស្អែកនេះអត់មានបញ្ហាអីដែលរាំងស្ទះអត់មានបញ្ហាអីដែលកើតទុកអត់មានបញ្ហាអីដែលខ្វល់ខ្វាយទេសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវអញ្ចឹងកូនចៅប្រុសស្រីដែលកើតនៅឆ្នាំឆ្លូវលោកគ្រូជូនពរឲ្យកូនចៅមានលាភមានជ័យហើយសុខសប្បាយហើយលក់ដូរដាច់រកស៊ីមានបានត្រជាក់ត្រជុំសុខដុមរមនាណាបាទធ្វើអីក៏កាក់កបដែរជូនពរទាំងអស់គ្នាបន្ទាប់មកទៀតលោកគ្រូសុំទូទាយជូនដល់កូនដែលកើតនៅឆ្នាំខាលបាទខាលរាសីរបស់អស់លោកអ្នកប្រចាំនៅថ្ងៃស្អែកនេះគឺមិត្តស្ជុំបាទមិត្តស្ជុំណាបាទលេខសំណាងគឺលេខ593ពណ៌សំណាងគឺពណ៌សរាសីមិត្តស្ជុំអញ្ចឹងកូនចៅដែលកើតនៅឆ្នាំខាលគឺសូមលោកអ្នក comment លេខ593ហើយជួយ share នៅវីដេអូលោកគ្រូដាក់លេខ593បាទស្អែកពាក់អាវសទៅប្រកបកិច្ចការងារសម្រាប់លោកអ្នកដែលកើតឆ្នាំខាលគឺល្អមែនទែនបាទល្អណាស់គឺអត់មានបញ្ហាអីទេគឺល្អខ្លាំងបាទបើសិនជាលោកអ្នកជាអ្នកបំពេញកិច្ចការងារអីក៏ដោយណាយើងគួរពាក់អាវសពាក់ទៅធ្វើការពាក់ទៅលក់ដូរអាហ្នឹងគឺមានលាភមានជ័យហើយអញ្ចឹងកិច្ចការងារលក់ដូររកស៊ីអត់អីទេសម្រាប់លោកអ្នកកើតឆ្នាំខាលគឺយើងធ្វើទៅតាមទម្លាប់ទម្លាប់យើងយ៉ាងម៉េចគឺយើងធ្វើបែបហ្នឹងណាបាទប៉ុន្តែលេខលោកអ្នកប្រយ័ត្នបាត់របស់ប្រយ័ត្នខាតបង់ណាណាបាទអញ្ចឹងបើសិនជាយើងមានរបស់ទ្រព្យស្អីក៏ដោយមិនថារបស់តូចឬមួយក៏របស់ធំឬមួយក៏របស់អីទេលោកអ្នកដែលកើតនៅឆ្នាំខាលហ្នឹងត្រូវប្រយ័ត្នឲ្យមែនទែនគឺលេខគេថាលោកអ្នកនឹងបាត់របស់លោកអ្នកនឹងបាត់របស់ណាបាទអញ្ចឹងសូមលោកអ្នកកើតឆ្នាំខាលហ្នឹងចង់មិនចង់ទេសូមឲ្យលោកអ្នកត្រូវប្រយ័ត្នរឿងបាត់របស់អញ្ចឹងអាប្រយ័ត្នជាងគេអារបស់ដែលចិត្តខ្លួនបំផុតតែត្រូវគិតមុនទី1គឺលុយកាក់ទី2របស់ប្រើប្រាស់ស្អីគេខ្លះណោះដែលចិត្តយើងជាងគេមានទូរស័ព្ទមានកុំព្យូទ័រមានម៉ូតូមានកង់មានអីចឹងទៅ
លុយអីចឹងមានប្រាក់គ្រឿងអលង្ការអីចឹងទៅណាបាទសូមឲ្យត្រូវការប្រយ័ត្នប្រយែងឲ្យមែនតែនបើមិនប្រយ័ត្នប្រយែងទេគឺលោកអ្នកនឹងបាត់បង់ហើយនៅថ្ងៃស្អែកនឹងសួរថាបាត់អីគឺខ្ញុំមិនអាចទស្សន៍ទាយឲ្យដឹងទេប៉ុន្តែដឹងថាបាត់សម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលហ្នឹងបាទអញ្ចឹងសូមជូនពរណាឲ្យស្អែកប្រយ័ត្នប្រយែងបើសិនជាប្រយ័ត្នអានឹងអត់បាត់ទេប៉ុន្តែប្រហែលអានឹងបាត់ហើយពាក្យខ្មែរគេតែងតែពោលថាប្រហែលបាត់ប្រយ័ត្នគង់ណាណាបាទអញ្ចឹងសូមឲ្យកូនចៅកុំប្រហែលបាទតែប្រហែលអានឹងប្រហោងហើយបាត់ហើយអញ្ចឹងកុំណាបាទកុំឲ្យបាត់អីប្រហែលបាត់ប្រយ័ត្នគង់ណាកូនចៅណាបាទអញ្ចឹងប្រយ័ត្នបាត់របស់ថ្ងៃស្អែកនឹងសូមជូនពរណាកូនចៅដែលកើតឆ្នាំខាលនៅទូទាំងពិភពលោកសូមឲ្យជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនណាបាទកូន Cinder Patrick Hello Papa I just come Thank you Papa please don't បាទអរគុណកូន How are you ណា Wish you success all time and make money earn billionaire បាទអញ្ចឹងអរគុណណាខ្ញុំសូមបន្តដល់កូនចៅដែលកើតនៅឆ្នាំថោះណាបាទឆ្នាំថោះវិញម្ដងគឺលេខសំណាង632រាសីយើងក៏មធ្យមដែរណាលោកអ្នកដែលកើតឆ្នាំថោះអញ្ចឹងលោកអ្នកដែលកើតឆ្នាំថោះរាសីមធ្យមលេខសំណាង632ពណ៌សំណាងពណ៌កាហ្វេពណ៌កាហ្វេណាបាទអញ្ចឹងកូនចៅដែលកើតនៅឆ្នាំថោះសូមឲ្យលោកអ្នកខមមិនលេខ632ស៊ែរវីដេអូលោកគ្រូដាក់លេខ632បាទហើយពណ៌សំណាងពណ៌កាហ្វេរាសីរបស់អស់លោកអ្នកប្រចាំថ្ងៃគឺរាសីមធ្យមណារាសីមធ្យមបាទឆ្នាំថោះស្អែកនេះគឺលោកអ្នកត្រូវប្រយ័ត្នឆ្លោះគ្នាជាមួយប្តីឆ្លោះគ្នាជាមួយប្រពន្ធឆ្លោះគ្នាជាមួយសង្សារបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំថោះណាបើនិយាយពីកិច្ចការងាររកស៊ីឬមួយក៏ធ្វើការអីអត់មានអីដែលយើងត្រូវព្រួយអត់មានអីដែលយើងត្រូវលំបាកអត់មានអីដែលយើងត្រូវគិតទេណាបាទអ្វីដែលគិតហ្នឹងគឺត្រូវអត់ធ្មត់ណាអ្វីដែលគិតហ្នឹងគឺត្រូវតែព្យាយាមខំមាត់សង្កត់ចិត្តយកធម៌ព្រះមកដាក់ចាញ់ជាព្រះឈ្នះជាមារណាអញ្ចឹងកុំតបតកុំក្តៅក្រហាយពីព្រោះស្អែកនឹងលេខកូនចៅដែលកើតឆ្នាំថោះគ្រប់ខ្ទង់គ្រប់ជួរគឺលេខត្រូវណាត្រូវអីត្រូវកើតຕົកត្រូវគេយ៉ាងម៉េចទៅឆ្លោះគ្នាជាមួយនឹងប្តីបាទឆ្លោះគ្នាជាមួយនឹងគូសង្សារអ្នកមានប្តីឆ្លោះមួយប្តីអ្នកមានប្រពន្ធឆ្លោះមួយប្រពន្ធអ្នកមិនទាន់មានប្រពន្ធទេមានគូស្នេហ៍អានឹងឆ្លោះគ្នាជាមួយគូស្នេហ៍អញ្ចឹងបងប្អូនត្រូវតែប្រយ័ត្នប្រយែងណាបើប្តីថាប្រពន្ធថាយើងកុំតបទៅតាមដំណើរទៅអានឹងវាល្អហើយវាអត់មានការឆ្លោះបកកាយគ្នាទេបាទអញ្ចឹងកូនចៅដែលកើតនៅឆ្នាំថោះហ្នឹងសូមឲ្យមានការប្រុងប្រយ័ត្នបន្តិចបាទបើមិនប្រុងប្រយ័ត្នទេគឺឆ្លោះគ្នាហើយកាលណាឆ្លោះគ្នាគឺវាអត់ដែលល្អទេឆ្លោះគ្នាមួយវាអត់ដែលចំណេញទេណាបាទអត់ចំណេញទេអញ្ចឹងបើអត់ចំណេញទេយើងកុំឆ្លោះណាកូនចៅណាសម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះបាទអញ្ចឹងប្រុងប្រយ័ត្នឲ្យមែនទែនកុំឲ្យឆ្លោះគ្នាបន្ទាប់មកទៀតខ្ញុំសូមទូទាយជូនគឺលោកអ្នកដែលកើតនៅឆ្នាំរោងគឺរាសីរបស់អស់លោកអ្នកក៏មិនជុំដែរបាទគឺរាសីរបស់លោកអ្នកដែលកើតនៅឆ្នាំរោងហ្នឹងគឺលេខសំណាង376ព
ណ៍ពណ៌សំណាងពណ៌បៃតងបាទលេខសំណាងលោកអ្នកដែលកើតនៅឆ្នាំរោងគឺលេខ376ពណ៌សំណាងគឺពណ៌បៃតងបាទអញ្ចឹងលោកអ្នកកើតឆ្នាំរោងគឺសូមលោកអ្នកខមមិនលេខ376បាទសូមខមមិនលេខ376បាទពណ៌សំណាងគឺពណ៌បៃតងរាសីមធ្យមណាសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរោងអ្នកកើតឆ្នាំរោងខ្ញុំជំរាបទៅថ្ងៃស្អែកបើសិនបើអ្នកលក់ដូរអានឹងត្រូវតែប្រឈមមុខទុកលោកអ្នកដែលកើតនៅឆ្នាំរោងអ្នកលក់ដូរអ្នករកស៊ីបាទជាពិសេសអ្នកលក់ដូរអ្នករកស៊ីគឺគេថាលក់ដូរមិនដាច់ខ្សត់ភៀវឬមួយក៏ខាតទៀតបាទខាតទៅទៀតណាប៉ុន្តែវាមិនអីទេវារសជាតិជីវិតធ្លាប់តែរកស៊ីធ្លាប់តែធ្វើមកវាមានបានហើយវាចំណេញរួចហើយអីហើយហើយមកដល់ឥឡូវនឹងខាតមួយថ្ងៃក៏មិនអីដែរអញ្ចឹងអ្នកកើតឆ្នាំរោងថ្ងៃស្អែកនេះគឺមិនមែនដាក់ទំនាយមិនមែនដាក់បដាសាទេគ្រាន់តែជំរាបជូនថាគឺលោកអ្នកដែលកើតនៅឆ្នាំរោងហ្នឹងគឺនៅថ្ងៃស្អែកហ្នឹងគឺលក់មិនដាច់បាទសម្រាប់អ្នកលក់ដូរអាជីវករណាអាជីវករអាជីវកម្មអីហ្នឹងគឺលក់មិនដាច់ទេស្អែកហ្នឹងវាមិនមែនមិនដាច់សោះទេវាមិនដាច់ខ្លះបាទចឹងខ្ញុំមានតែលើកម្រាមដៃ10បួងសួងដល់ទួសបារមីវត្ថុស័ក្តិសិទ្ធិទាំងអស់នៅក្នុងលោកហ្នឹងបាទសូមជួយគ្រប់គ្រងការពារកូនចៅដែលកើតនៅឆ្នាំរោងទាំងអស់សូមឲ្យមានលាភមានជ័យសូមឲ្យសុខសប្បាយសូមឲ្យរកស៊ីមានបានតិចតិចជុំទៅប៉ុន្តែលេខគេថាលោកអត់ដាច់ទេខាតបងទៀតណោះបាទប៉ុន្តែមិនអីទេណាដូចលោកគ្រូប្រាប់ចឹងថារសជាតិជីវិតណារសជាតិជីវិតវាតែងតែមាននៅរសជាតិខ្លះហើយបាទគឺវាមានប្រៃវាមានល្វីងវាមានជូរមានចត់មានអីអញ្ចឹងទៅណាបាទអញ្ចឹងវាមិនអីទេអញ្ចឹងយើងអត់ធ្មត់ឲ្យច្រើនទៅអានឹងគឺយើងល្អហើយបើយើងគិតថាលក់មិនដាច់ទេស្អែកឡើងយើងលក់ដាច់វិញហ៎បើយើងអង្គុយគិតថាលក់មិនដាច់ទេអានឹងគឺមិនត្រូវទេបន្តែបើយើងថាលក់មិនដាច់ថ្ងៃហ្នឹងស្អែកលក់ដាច់ទៅចប់ណានិយាយចឹងទៅបើយើងកើតទុកគឺมันល្អទេណាកើតទុកគឺអត់ល្អទេអញ្ចឹងធ្វើអីអីធ្វើតាមតំណើធ្វើតាមតំណើណាកូនចៅណាបាទអញ្ចឹងឥឡូវនេះសុំបន្តទៀតដល់កូនចៅដែលកើតនៅឆ្នាំម្សាញ់គឺរាសីប្រចាំថ្ងៃស្អែកហ្នឹងណាបាទសម្រាប់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់គឺរាសីរបស់អស់លោកអ្នកគឺមធ្យមណារាសីឆ្នាំម្សាញ់គឺមធ្យមបាទលេខសំណាងគឺលេខបាទលេខសំណាងគឺលេខ598ពណ៌សំណាងពណ៌ខ្មៅបាទហើយរាសីមធ្យមលោកអ្នកកើតឆ្នាំម្សាញ់លោកគ្រូមហាជុំចង់ជំរាបជូនថាការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មអីផ្សេងផ្សេងរបស់អស់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់ហ្នឹងគឺអត់មានអីដែលជាបញ្ហាទាស់ឬមួយក៏បញ្ហាដែលប្រឈមដែលយើងត្រូវគិតយើងត្រូវពិចារណាទេណាលោកអ្នកកើតឆ្នាំម្សាញ់ណាបាទគឺយើងលក់ដូរអីក៏ដាច់ធម្មតាបាទអាជីវកម្មអីក៏ល្អអត់មានអីដែលថាយើងនឹងវាគួរឲ្យមានការរាំងស្ទះអត់មានអីដែលធ្វើឲ្យយើងនឹងលក់មិនដាច់ទេប៉ុន្តែអ្វីដែលត្រូវឲ្យយើងកើតឡើងនឹងគឺបងប្អូនត្រូវប្រយ័ត្ននៅចំណុចមួយគឺប្រយ័ត្ននៅ
សុខភាពប្រយ័ត្នសុខភាពណាបាទលោកអ្នកកើតឆ្នាំអសាញ់ស្អែកនឹងលេខត្រូវថាឈឺលេខត្រូវថាឈឺអញ្ចឹងកូនចៅដែលកើតឆ្នាំអសាញ់គ្រប់ជួគ្រប់វ័យត្រូវប្រយ័ត្នសុខភាពឲ្យមែនតើបើមិនប្រយ័ត្នសុខភាពទេអានឹងលេខគេថាយើងឈឺហើយហើយបើសិនជាលេខឈឺហើយអានឹងគឺទិញឆ្នាំលេបទៅណាកុំទំអកព្រោះថាតែឈឺមិនលេបឆ្នាំអានឹងវាអាចឈឺខ្លាំងអញ្ចឹងបងប្អូនខ្លះចង់ឈ្នះណាខ្ញុំលេបឆ្នាំឯងគ្រូខ្ញុំផឹកតែទឹកជាហើយប្រយ័ត្នវាទៅជាឈឺខ្លាំងអញ្ចឹងកូនចៅដែលកើតនៅឆ្នាំម្សាញ់សូមលោកអ្នកខមមិនលេខសំណាងបាទគឺលេខ598ហើយពណ៌សំណាងគឺពណ៌ខ្មៅមិនបាទអញ្ចឹងណាហើយជួយแชร์ផងแชร์វីដេអូម្នាក់មួយទៅដើម្បីយកលៀបយកសំណាងแชร์វីដេអូលោកគ្រូមហាជុំម្នាក់មួយទៅដើម្បីយកហេងអញ្ចឹងកូនចៅដែលកើតនៅឆ្នាំម្សាញ់ហ្នឹងគឺរីសេលរបស់លោកអ្នកមិត្តជុំណាថ្ងៃស្អែកហ្នឹងហើយប្រយ័ត្នឈឺបាទរឿងអីដែលមិនសូវប្រយ័ត្នខ្ញុំអត់ឲ្យបងប្អូនប្រយ័ត្នទេខ្ញុំជ្រើសរើសបាទដែលចំណុចសំខាន់ដើម្បីឲ្យបងប្អូនកូនក្មួយបាទបងប្អូនកូនក្មួយទាំងអស់គឺត្រូវតែមានការប្រុងប្រយ័ត្នប្រយ័ត្នមកចំណុចដែលសំខាន់បំផុតហ្នឹងគឺត្រូវប្រយ័ត្នអញ្ចឹងដូចខ្ញុំឲ្យប្រយ័ត្នឈឺសម្រាប់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់ណាបាទអញ្ចឹងអ្នកកើតឆ្នាំម្សាញ់គួរតែប្រយ័ត្នហើយបើក្រៅពីឆ្នាំម្សាញ់អាហ្នឹងគឺបាទប្រយ័ត្នខ្លះទៅមិនប្រយ័ត្នទេក៏ហីទៅណាមិនអីទេតាមនឹងទៅបាទអញ្ចឹងអរគុណណាខ្ញុំសូមបន្តទៀតខ្ញុំទាយជូនកូនដែលកើតនៅឆ្នាំមមីឆ្នាំមមីលេខសំណាងគឺលេខ271អញ្ចឹងលេខសំណាងហ្នឹងគឺជាលេខដែលបងប្អូនកូនក្មួយត្រូវខមមិនត្រូវแชร์ដើម្បីដាក់លេខសំណាងហ្នឹងដើម្បីយកលៀបយកសំណាងចឹងកូនចៅដែលកើតនៅឆ្នាំមមីសូមលោកអ្នកខមមិនលេខ271ណាបាទហើយជួយแชร์នៅវីដេអូលោកគ្រូមហាជុំដាក់លេខ271ផងបាទแชร์វីដេអូលោកគ្រូដាក់លេខ271ខមមិនលេខ271ហើយแชร์ទៅបាទលោកអ្នកនឹងមានលៀបមានជ័យហើយចឹងលោកអ្នកដែលកើតឆ្នាំមមីខ្ញុំនិយាយហើយនិយាយទៀតណាបាទកុំភ្លេចខមមិនលេខ271កុំភ្លេចแชร์វីដេអូលោកគ្រូដាក់លេខ271លេខសំណាងគឺលេខ271នឹងពណ៌សំណាងគឺពណ៌ពងមន់ពណ៌ពងមន់ណាកូនចៅណាបាទពណ៌ពងមន់អញ្ចឹងកូនចៅដែលស្អែកអ្នកកើតឆ្នាំមមីចង់ទៅធ្វើការទៅហេងចង់ទៅធ្វើការទៅមានលៀបមានជ័យបានគេអាណិតគេស្រឡាញ់គេពេញចិត្តមានលុយហូរចូលចរចាការងារទៅរលូនសូមកូនចៅខមមិនលេខ271ហើយកុំភ្លេចពាក់អាវពណ៌ពងមន់ពណ៌ពងមន់ទៅធ្វើការអានឹងមានលៀបមានជ័យណាបាទអញ្ចឹងរាសីរបស់អស់លោកអ្នកគឺនៅថ្ងៃស្អែកនេះគឺឡើងខ្ពស់ត្រដែតអញ្ចឹងកិច្ចការងារលក់ចេញទិញចូលអីរកស៊ីអីធ្វើការអីគឺអត់ត្រូវខ្វល់ទេណាគឺល្អគ្រប់យ៉ាងអត់មានបញ្ហារាំងស្ទះអត់មានរឿងរ៉ាវណាដែលមិនល្អហើយក៏អត់មានរឿងណាដែលកើតទុកអត់មានរឿងណាដែលធ្វើឲ្យយើងសង្វេគភ័យព្រួយរំជួលចិត្តអីអត់មានទេអញ្ចឹងគឺយើងល្អយើងសុខចម្រើនយើងហេងយើងលក់ដូរដាច់យើងធ្វើអីក៏យើងជោគជ័យដែរអញ្ចឹងថ្ងៃស្អែកសូមឲ្យលោកអ្នកដែលកើតឆ្នាំមមីទាំងអស់ហ្នឹងសប្បាយចិត្តណា
បាទស្វ័យចិត្តចាប់ពីឥឡូវហ្នឹងទៅដើម្បីត្រៀមខ្លួនទទួលយកនៅលៀបធំដើម្បីត្រៀមខ្លួនទទួលយកនៅលុយធំអញ្ចឹងត្រូវប្រយ័ត្នប្រយែងត្រូវត្រៀមខ្លួនទាំងអស់គ្នាណាបាទហើយអរគុណកូនចៅទាំងអស់គ្នាណាបាទសូមឲ្យកូនចៅទាំងអស់យកលៀបយកជ័យយកហេងទាំងអស់គ្នាទៅអរគុណច្រើនមែនទែនអញ្ចឹងកូនចៅដែលកំពុងតាមដានទស្សនាហ្នឹងគឺសូមឲ្យកូនចៅខមមិនលេខសំណាងលេខអីដែលលោកគ្រូប្រាប់ទៅហើយបួងសួងសច្ចាទៅគឺនឹងបានលៀបបានជ័យដូចបំណងហើយអញ្ចឹងមិញនេះខ្ញុំមើលដល់ឆ្នាំមមីណាមើលដល់ឆ្នាំមមីហើយហើយឆ្នាំបន្តទៀតគឺដល់ឆ្នាំមមែលោកអ្នកដែលកើតនៅឆ្នាំមមែគឺលេខសំណាងលេខ494បាទគឺ494ពណ៌សំណាងពណ៌ទឹកប៊ិចបាទពណ៌ទឹកប៊ិចពណ៌សំណាងពណ៌ទឹកប៊ិចណាបាទហើយរាសីឡើងខ្ពស់ត្បែតលោកអ្នកដែលកើតនៅឆ្នាំមមែណាបាទសូមកូនចៅទាំងអស់ខមមិននៅលេខ494លេខ494ហើយលេខសំណាងហ្នឹងលេខ494ពណ៌សំណាងគឺពណ៌ទឹកប៊ិចរាសីឡើងខ្ពស់ត្រដែតបាទអញ្ចឹងកូនចៅដែលកើតនៅឆ្នាំមមែហ្នឹងកុំភ្លេចណាខមមិនលេខ494ហើយシェアវីដេអូលោកគ្រូដាក់លេខ494ទៅរាសីរបស់អស់លោកអ្នកគឺឡើងខ្ពស់ត្រដែតណាបាទហើយការងារលក់ដូររកស៊ីជំនួញជួញដូរអាជីវកម្មអីផ្សេងផ្សេងគឺមានភាពល្អប្រសើរបាទលក់ចេញទិញចូលអីគឺល្អមានសុវត្ថិភាពហើយក៏ជោគជ័យហេងតែម្ដងណានៅថ្ងៃស្អែកនឹងគឺអ្វីគ្រប់យ៉ាងគឺជោគជ័យណាបាទហើយក៏ទទួលបាននៅលៀបជ័យច្រើនដែរសម្រាប់កូនចៅដែលកើតនៅឆ្នាំមមែអញ្ចឹងគ្រូសុំស្អែកនឹងជូនពរឲ្យអ្នកកើតឆ្នាំមមែនឹងទទួលយកលាភជ័យហើយក៏ហេងហើយក៏មានលុយហូរចូលគ្រប់គ្នាទៅណាបាទអញ្ចឹងអ្នកកើតឆ្នាំមមែស្អែកត្រៀមកើបលុយណាឲ្យលក់ដូរដាច់ឲ្យរកស៊ីមានបានឲ្យតិចតិចុំឲ្យសុខសប្បាយបាទសម្រាប់អ្នកដែលកើតនៅឆ្នាំមមែជូនពរសុបាយចិត្តឲ្យចម្រើនទាំងអស់គ្នាណាបាទដោយក្តីគោរពស្រឡាញ់ពីគ្រូមហាជុំបាទអរគុណណាបាទបន្ទាប់មកទៀតដល់លោកអ្នកដែលកើតឆ្នាំវោកឆ្នាំវោកលេខសំណាងរបស់អស់លោកអ្នកបាទលេខសំណាងរបស់អស់លោកអ្នកគឺលេខ613បាទលេខ613ពណ៌សំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំវោកគឺពណ៌ប្រផេះបាទប្រផេះណាស្អែកនឹងពាក់អាវពណ៌ប្រផេះទៅធ្វើការទៅរកស៊ីទៅលក់ដូរគឺលក់ដាច់ស្អែកនឹងបាទអញ្ចឹងស្អែកលោកអ្នកដែលកើតនៅឆ្នាំវោកលេខសំណាង613ពណ៌សំណាងពណ៌ប្រផេះរាសីរបស់អស់លោកអ្នកគឺឡើងខ្ពស់ត្រដែតបាទឡើងខ្ពស់ត្រដែតណាកិច្ចការងារលក់ដូររកស៊ីអាជីវកម្មលក់ចេញទិញចូលអីគឺរលូនបាទរលូនច្រើនមែនទែនជោគជ័យហើយក៏រីកចម្រើនជោគជ័យហើយក៏ល្អជោគជ័យហើយក៏សំប្រកបសម្រាប់លោកអ្នកដែលកើតនៅឆ្នាំវោកបាទវោកណាបាទធ្វើអីក៏ជោគជ័យធ្វើអីក៏រីកចម្រើនធ្វើអីក៏ល្អអត់មានអីរាំងស្ទះអត់មានអីកើតទុកហើយក៏អត់មានអីឲ្យពិបាកចិត្តស្អិតទ្រូងអីដែរសម្រាប់លោកអ្នកដែលកើតនៅឆ្នាំវោកអញ្ចឹងឆ្នាំវោកលេខសំណាងលេខល្អណាស់បាទលេខល្អណាស់ណាបាទអញ្ចឹងជូនពរឲ្យកូនចៅទាំងអស់សុខសប្បាយហើយក៏ហេង
ហើយក៏មានលុយហូរចូលដែរណាអត់អីទេបាទជូនពរសំណាងល្អហើយបន្តមកទៀតខ្ញុំសូមទូទាយជូនដល់កូនចៅដែលកើតនៅឆ្នាំរកាឆ្នាំរកាបាទលេខសំណាងអ្នកកើតឆ្នាំរកាគឺលេខ468ណាអ្នកកើតឆ្នាំរកាលេខហុងសុយទេកតុយ68លេខល្អបាទឆ្នាំរកាលេខសំណាង468ពណ៌សំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំរកាគឺពណ៌ផ្ទៃមេឃផ្ទៃមេឃណាបាទពណ៌ផ្ទៃមេឃហ្នឹងពណ៌អាវនិស្សិតណាគេពាក់និស្សិតអញ្ចឹងណាបាទរាសីគាត់ស្ជុំលោកអ្នកដែលកើតឆ្នាំរកាគឺថ្ងៃស្អែកនេះគឺរាសីរបស់លោកអ្នកមិនស្ជុំបាទមិនស្ជុំហើយក៏លេខសំណាង468ពណ៌សំណាងគឺពណ៌ផ្ទៃមេឃអញ្ចឹងកូនចៅដែលកើតនៅឆ្នាំរកាសូមកូនចៅខមមិនលេខ468ហើយ share នៅវីដេអូលោកគ្រូដាក់លេខ468ពណ៌សំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំរកាគឺពណ៌ផ្ទៃមេឃរាសីមិនស្ជុំថ្ងៃស្អែកនេះគឺហត់នឿយច្រើនមែនតើអ្នកកើតឆ្នាំរកាបាទហត់ណាស់ស្អែកនឹងដងហត់ធ្វើអីខ្លះទេជើងលេខគេថាហត់ហត់ធ្វើការហត់រកស៊ីលក់ដូរដាច់ខ្លាំងពេកហត់ឬមួយក៏ត្រូវតែធ្វើការទៅហត់ឬមួយក៏ប្រកបអាជីវកម្មទៅហត់ប៉ុន្តែអានឹងវាមិនអីទេហត់បានលុយណាកុំឲ្យហត់អត់លុយស្អែកនឹងហ៎អញ្ចឹងឆ្នាំរកាហត់ណាស់ស្អែកនឹងអញ្ចឹងឆាប់ចូលដេកទៅមើលលោកគ្រូមហាជុំចប់ចូលគេងកុំតវ៉ាកុំរៀបរាប់កុំនិយាយច្រើនដេកទៅព្រោះស្អែកត្រូវយកកម្លាំងព្រោះស្អែកត្រូវហត់ច្រើនណាស់បាទអញ្ចឹងកូនចៅកើតឆ្នាំរកានឹងស្អែកហត់នឿយណាអញ្ចឹងកូនចៅកុំភ្លេចខមមិនលេខ468 share វីដេអូលោកគ្រូដាក់លេខ468ស្អែកពាក់ពណ៌ផ្ទៃមេឃណាកូនចៅណាបាទពណ៌ផ្ទៃមេឃណាល្អមែនតែនស្អែកនឹងបាទជោគជ័យចម្រើនរុងរឿងបន្តមកទៀតសូមទូទាយជូនដល់កូនចៅដែលកើតនៅឆ្នាំចឆ្នាំចរាសីលោកអ្នកស្អែកក៏មិនជុំដែរលេខសំណាង144ពណ៌សំណាងពណ៌ខ្លាញ់ក្តាមពណ៌ខ្លាញ់ក្តាមណាកូនចៅណាបាទហើយកូនចៅមិនដឹងថាខ្លាញ់ក្តាមនឹងពណ៌អីទេអានឹងចាំទិញក្តាមហើយយកមកហែកមកអញ្ចឹងដឹងពណ៌ខ្លាញ់ក្តាមអីណាពណ៌រៀងលឿងបន្តិចពណ៌រៀងក្រហមបន្តិចណាខ្លាញ់ក្តាមអញ្ចឹងបាក់និយាយដែរខ្លាញ់ក្តាមប៉ុន្តែសូមឲ្យកូនចៅដែលកើតនៅឆ្នាំចរនឹងគឺខមមិនលេខ144 share វីដេអូលោកគ្រូដាក់លេខ144ពណ៌សំណាងគឺពណ៌ខ្លាញ់ក្តាមណាបាទអញ្ចឹងជូនពរឲ្យកូនចៅរីកចម្រើនរុងរឿងសុខសប្បាយហោស៊ីមានបានធ្វើអីក៏កាក់កបធ្វើអីក៏រីករាយណាថ្ងៃស្អែកប៉ុន្តែលោកអ្នកកើតឆ្នាំចរស្អែកនឹងមិនមែនជិះសេះលេងដៃទេក៏ត្រូវប្រយ័ត្នដែរបាទកុំទៅណាឆ្ងាយឆ្នាំចរហ្នឹងកុំទៅឆ្ងាយកុំទៅណាឆ្ងាយណាបាទនៅចិត្តចិត្តផ្ទះហ្នឹងទៅលោកអ្នកដែលកើតឆ្នាំចរហ្នឹងបើមិនទៅណាទេស្អែកអត់ធ្វើអីទេនៅផ្ទះមួយថ្ងៃវល់ល្ងាចកុំចេញក្រៅកាលណាចេញក្រៅកើតទុកកាលណាចេញក្រៅកើតតោបោមិនដឹងបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំចរគឺសុំកុំទៅណាអីណាស់ស្អែកនឹងនៅផ្ទះទៅប៉ុន្តែបើទៅចិត្តចិត្តទៅបានឧទាហរណ៍ថាជូនកូនទៅរៀនទៅធ្វើការទៅទិញម្ហូបទៅអីទៅបានប៉ុន្តែតោងឲ្យមានការប្រយ័ត្នតោងឲ្យមានការប្រយ័ត្នប្រយែងឲ្យខ្ពស់បើមិនប្រយ័ត្នទេគ្រាន់មានបញ្ហាកើតឡើងហើយបើចង់ទៅណាឆ្ងាយអីគឺកុំទៅអីស្អែកនឹងកាត់បន្ថយសិនណាកុំអើទៅ
ណាទៅអត់បានទេអ្នកកើតឆ្នាំចនឹងគឺប្រយ័ត្នមានរឿងមានរាវកើតឡើងណាចបន្តមកទៀតចូលដល់ឆ្នាំកុលរាសីរបស់អស់លោកអ្នករាសីឆ្នាំកុលយើងក៏មិនស្ទុំដែរมันល្អมันឡើងมันចុះมันទាបมันខ្ពស់ទេมันស្ទុំបានថាមកលម្អហ្នឹងណាបាទអញ្ចឹងកូនកើតឆ្នាំកុលហ្នឹងលេខសំណាងរបស់កូនគឺលេខ461ពណ៌សំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំកុលគឺពណ៌ yellow ណា yellow លឿងបាទលឿងអញ្ចឹង yellow ណាបាទលឿងហើយរាសីមធ្យមឆ្នាំកុលរាសីមធ្យមបាទស្អែកនឹងកុំនិយាយដើមគេសោះអ្នកកើតឆ្នាំកុលកុំមាត់វែងប្រយ័ត្នមានរឿងដោយសារមាត់ស្អែកនឹងលោកអ្នកកើតឆ្នាំកុលគឺកុំមាត់វែងឆ្ងាយលឺណាបាត់នៅនឹងទៅលឺណាបាត់នៅនឹងទៅកុំមាត់វែងឆ្ងាយប្រយ័ត្នមានរឿងយ៉ាប់តែស្ដាប់គេឬគេនិយាយដើមបុគ្គលកយើងនឹងយករឿងបុគ្គលកទៅនិយាយប្រាប់អាខអានឹងចូលលក្ខណៈមាត់វែងកាលណាមាត់វែងយ៉ាប់គេសួររឫសគល់ប្រយ័ត្នមានបញ្ហាអញ្ចឹងលោកអ្នកដែលកើតឆ្នាំកុលនឹងគឺត្រូវប្រយ័ត្នរឿងមាត់កបន្តិចនៅថ្ងៃស្អែកនឹងបាទគឺសូមឲ្យកូនចៅទាំងអស់ដែលកើតឆ្នាំកុលប្រយ័ត្នស្អែកលឺអីនៅស្ងៀមលឺអីកុំមាត់លឺអីកុំខ្វល់ណាកុំខ្វល់ណាកើតអីកើតទៅណាធ្វើអីធ្វើទៅកុំខ្វល់កាលណាតែខ្វល់ច្រើនអានឹងខុសច្រើនកាលណាតែខ្វល់ច្រើនគឺมันល្អច្រើនអញ្ចឹងលោកអ្នកដែលកើតឆ្នាំចនឹងស្អែកត្រូវមានការប្រុងប្រយ័ត្នបាទហើយបើมันប្រុងប្រយ័ត្នទេអានឹងគឺតើហើយតើហ្នឹងទៅណាទេនិយាយមាត់វែងគេចាប់រោរឿងបាទគេធ្វើបាបគេអីអីចឹងទៅបាទគេចំណែននិនទាគេឈ្នាននេះគេធ្វើអីគឺមិនសូវកាក់កបអីប្រមាណទេអញ្ចឹងសូមឲ្យកូនចៅដែលកើតនៅឆ្នាំកុលហ្នឹងគឺតមមាត់តមកតមពាកតមសំដីកុំមាត់កុំកកុំវែងកុំឆ្ងាយអីណាបើមិនអញ្ចឹងទេគឺលេខមិនល្អទេណាបាទចឹងលោកអ្នកកើតឆ្នាំកុលគឺប្រយ័ត្នណាបាទប្រយ័ត្នមែនតើអឺខ្ញុំអាន comment មួយណាកូនរិទ្ធីរិទ្ធ ever កាន់ខ្ញុំកើតឆ្នាំខាលចង់លោកគ្រូមើលបន្តិចហេតុអីបានជាប្រពន្ធខ្ញុំឈឺមិនចេះចប់អញ្ចឹងគាត់មានឆ្នាំដូចខ្ញុំដែរហើយគាត់ជំងឺឈឺធ្ងន់ធ្ងរណាស់បាទអានឹងតោះមកជួបខ្ញុំផ្ទាល់បើខ្ញុំអាចនិយាយបានណាមើលក្នុង live នេះមើលអត់បានទេកូនអត់អាចលំអិតបានទេមើលតា live នេះអាចមើលរាសីជារួមអាចមើលរាសីជាគេហៅថាត្រុសទេបើសិនតែថាចង់មើលឲ្យត្រូវហ្មងរឿងឈឺរឿងកូនអីអានឹងខ្ញុំអាចជួយមើលបានមកជួបខ្ញុំផ្ទាល់បើសិនជារោគខ្លួនឯងអានឹងមានតែឲ្យលោកប៉ែតលោកម៉ោអ្នកមើលប៉ុន្តែបើប៉ះពាល់ផ្លូវក្នុងផ្លូវងឹតត្រូវអំពើអំពន់គេអានឹងគឺខ្ញុំអ្នកមើលជូនបានណាអត់អីទេខ្ញុំមើលជូនបានឲ្យតែថាប្រកបណាបាទអញ្ចឹងកូនចៅគឺត្រូវមានការ
ប្រយ័ត្នប្រយែងទៅរឿងនឹងបើសួរខ្ញុំតាមតម្លៃខ្ញុំមិនដឹងថាម៉េចដែរវិញបាទមិនដឹងថាម៉េចទេណាអញ្ចឹងមិនហ៊ាននិយាយមិនហ៊ានតវ៉ាអីទេហើយបើគ្រាន់ថាលោកគ្រូប្រពន្ធខ្ញុំឈឺហើយនឹងនឹងឆ្លើយថាម៉េចទេតាមឡាយហ្នឹងនោះណារហូតពេលឆ្លៀតមិនតិចទៅណារឿងធំណាកូនណាកុំបណ្ដោយបាទព្រោះរឿងមនុស្សវាមិនអាចរស់ភ្លាមងាប់ភ្លាមបានទេអញ្ចឹងប្រយ័ត្នប្រយែងណាកូនណាបាទកូនឡុងបៃជូនពរសុខសบายកូនបងវីខ្ញុំចង់លក់ដីបើចង់លក់លក់ទៅប្រាប់ខ្ញុំធ្វើអីកូនដាក់លក់ទៅពាយងាយលក់ទៅឲ្យគេទិញទៅណាបាទស្រីងេងសុខនេះចោះឆ្នាំខាលោកគ្រូខាខ្ញុំមើលហើយតើកូនខ្ញុំមើលហើយតើឲ្យកូនសួរខ្ញុំធ្វើអីទៀតកូនសំឡាញ់កូនសំឡាញ់សំណប់ចិត្តសួរលោកគ្រូធ្វើអីទៀតកូនបាទណាបាទអញ្ចឹងអរគុណដល់កូនចៅជាទីស្រឡាញ់របស់លោកគ្រូអរគុណខ្លាំងមែនតើអញ្ចឹងសូមឲ្យកូនចៅជួយ share នៅវីដេអូរបស់លោកគ្រូម្នាក់មួយម្នាក់មួយបាទជួយ share នៅវីដេអូលោកគ្រូម្នាក់មួយម្នាក់មួយណាហើយ share ផងបាទ share ផងហើយខ្ញុំឃើញមង្គលការមួយចំនួននាពេលបច្ចុប្បន្នណាគឺគេមិនទទួលទានគ្រឿងសង្វឹងគេដាក់ធៀបថាមង្គលសូមអភ័យទោសមង្គលការយើងខ្ញុំមិនទទួលទានគ្រឿងសង្វឹងបាទខ្ញុំគាំទ្រប៉ុន្តែមិត្តភក្តិខ្ញុំមួយចំនួនគេស្ដីឲ្យខ្ញុំគេថាអានទៅវាមិនចេះផឹកវាគាំទ្រការមកឲ្យដាក់គ្រឿងសង្វឹងគេថាអញ្ចឹងណាបាទប៉ុន្តែខ្ញុំគិតថាបើគុំផឹកល្អជាងបាទហើយខ្ញុំបដិញ្ញាបើខ្ញុំមានកម្មវិធីអីគឺខ្ញុំមិនទទួលទានគ្រឿងសង្វឹងដែរគឺខ្ញុំមិនផឹកគ្រឿងសង្វឹងដែរប្រាប់ចឹងហ្មងគឺខ្ញុំក៏មិនឲ្យកូនមិនទទួលទានគ្រឿងសង្វឹងដែរបាទហើយកូនចៅបើមានលទ្ធភាពណាអ្នកដែលមានលទ្ធភាពគួរតែឆែកសុខភាពឲ្យបានញឹកតិចចាបាទព្រោះថាកាលណាយើងឆែកសុខភាពដឹងថាយើងឈឺអានឹងយើងឆាប់ព្យាបាលយើងជាប៉ុន្តែបើយើងមិនឆែកទេយើងចេះតែទុកអានឹងយូរទៅកាន់តែឈឺទៅអានឹងដល់ពេលហើយមើលអត់ជាបងប្អូនខ្មែរយើងតែងតែនិយាយថាអត់ដៃឈឺអីសោះស្រាប់តែទៅប៉ែតឃើញឈឺខ្លាំងស្លាប់ហ្មងបងប្អូនយើងនិយាយចឹងណាមិនដៃឈឺទេដោយសារតែយើងមិនបានថាឆែកសុខភាពកាលណាយើងបានឆែកសុខភាពគឺយើងដឹងថាសុខភាពយើងមានអីខ្លះយើងលើសជាតិស្ករយើងលើសជាតិអាស៊ីតឬមួយយើងមានបញ្ហាអីបាទអញ្ចឹងកាលណាដែលយើងមានបញ្ហាលើសលួសខ្វះខាតអីគឺយើងនឹងជាវិញយើងអាចព្យាបាលតាមពេលវេលាប៉ុន្តែបើយើងអូម៉ាយើងលើសជាតិស្ករយើងត្រូវកើតទឹកនោមផ្អែមអីអញ្ចឹងពេទ្យប្រាប់ថាអ្នកឯងបើមិនតមទេអ្នកឯងនឹងកើតទឹកនោមផ្អែមអញ្ចឹងដល់ពេលយើងខ្លាចកើតទឹកនោមផ្អែមយើងចាប់ផ្ដើមតមអញ្ចឹងយើងទឹកនោមផ្អែមចូលខ្លួនយើងអត់រួចទេប៉ុន្តែបើយើងអត់ដឹងយើងចេះតែបន្តទឹកនោមផ្អែមយើងស្ករឡើង 4-500 ទៅប្រឈមមុខនឹងការកាត់ជើងកាត់អីលៀបថ្នាំប្រចាំអញ្ចឹងទៅដូចខ្ញុំពេទ្យអត់តន់ថាខ្ញុំកើតទឹកនោមផ្អែមទេខ្ញុំប្រាប់ពេទ្យថាលោកខ្ញុំគឺគេហៅ A1C របស់ខ្ញុំហ្នឹងគឺនៅល្អអត់តន់ទឹកនោមផ្អែមទេប៉ុន្តែគ្រាន់កម្រិតជាតិស្ករខ្ញុំវា99ណាកាលនោះណា99100អញ្ចឹងពេទ្យថា
99% ហ្នឹងគឺវាត្រៀមនឹងកើតទឹកនោមផ្អែមហើយបើយើងមិនតមទេគឺវាអាចកើតព្រោះវាដល់ដំណាក់កាលមួយដែលវាកើតណាហើយវិញខ្ញុំប៉ុននេះបើសិនជាកើតគឺអត់ល្អទេដោយសារខ្ញុំទប់នឹងខ្សែបាទបើពេលអញ្ចឹងទៅខ្ញុំត្រូវតែតមតមបន្ថែមទៀតហើយខ្ញុំបន្ថយគីឡូទៀតឥឡូវនេះស្ករខ្ញុំសល់តែ93 94ទេអញ្ចឹងខ្ញុំមិនអីទេបាទមិនអីទេណាបាទមិនអីទេអញ្ចឹងគឺខ្ញុំចង់ជម្រាបជូនថាគឺវាត្រូវតែតាមបានថែរក្សាសុខភាពយើងឲ្យបានល្អគ្រប់គ្នាអញ្ចឹងទៅបាទបើយើងទៅមើលតន់អាហ្នឹងគឺតន់បើមើលមិនតន់ទេទុកយូរអាហ្នឹងវាកើតជំងឺកើតសាហាវច្រើនណាបាទកើតមហារីកកើតអីអញ្ចឹងទៅហើយចំណាយលុយច្រើននៅក្នុងការវះកាត់ចំណាយលុយច្រើននៅក្នុងការព្យាបាលពេលខ្លះចំណាយលុយច្រើនហ្នឹងគឺវាមិននេះទៀតណាមិនរស់ទៀតណាវាអស់លុយហើយវាស្លាប់ទៀតដល់ពេលអញ្ចឹងទៅវាជាហានិភ័យមួយដែលខ្ញុំចង់ឲ្យកូនចៅទាំងអស់ធ្វើការប្រុងប្រយ័ត្នណាបងប្អូនមនុស្សយើងកាលណាតែឈឺមិនថែរក្សាសុខភាពឆាប់ចាស់ឆាប់វង្វេងឆាប់បាត់បង់ស្មារតីបាទអញ្ចឹងហើយសូមអាន comment បាទកូនហាំឡុងបាទសិតតែ top fan ហើយបាទដែលបានលើកដៃសំពះខ្ញុំអរគុណណាកូនហាំឡុងបាទអរគុណពីចម្ងាយកូនហូនីម៉ូនីកាទេបបាទក៏ជំរាបសួរកូនចៅពីចម្ងាយដែរអរគុណណាបាទកូនសុភ័ណ្ឌមេត្តាបានលោកគ្រូជូនពរឥឡូវកូនជាមែនតែនហើយលោកគ្រូបាទជូនពរកូនសុភ័ណ្ឌមេត្តាឲ្យជោគជ័យឲ្យរីកចម្រើនឲ្យហេងណាបាទហើយកូនណាមួយមិញតិចខ្ញុំបោះកន្ទុយភ្នែកទៅឃើញខមមិនថាខ្ញុំឲ្យគាត់កាត់ភ្នែកបាទហើយមានលៀបឥឡូវមិនក៏កាត់ឲ្យអត់លៀបខ្ញុំសួរថាកាត់នឹងបានប្រមាណឆ្នាំហើយបាទកាត់នឹងបានប្រមាណឆ្នាំហើយហើយចិត្តរបស់ឯងនឹងទន្ទឹងរង់ចាំទេបាទកាត់នឹងបានប្រមាណឆ្នាំមួយឆ្លោយមួយខ្ញុំមួយម៉ាត់មកហើយចិត្តរបស់ឯងនឹងទន្ទឹងរង់ចាំទេឯណាលៀបឯណាលៀបបើចិត្តទន្ទឹងរង់ចាំឯណាលៀបគឺលៀបមិនមកទេដាច់ខាតមកបាទការរង់ចាំការអន្ទះសាកូនឯងចាំតងប់តិចក៏មិនមកដែរណាកូនឯងចាំតងប់តិចក៏អត់មកដែរប៉ុន្តែបើសិនជាយើងធ្វើហីគឺរឿងនឹងមកហើយកូនឯងត្រូវដឹងថាពាក្យនៃការរងចាំគឺវាយូរចា៎ហើយបើកូនខ្ញុំឲ្យកូនកាត់ភ្នែកនឹងខ្ញុំប្រាប់ថាបើកូនកាត់ភ្នែកមុខកូនឡើងហុងស៊ុយមុខកូនមានលៀបប៉ុន្តែបើសិនជាណាបាទបើសិនជាទៅកាត់ហើយនេះមកអង្គុយចង់បានលៀបលៀបអត់មកហើយណាលៀបមិនមកដាច់ខាតបាទអញ្ចឹងផ្ដាំទៅដល់កូនកូននៅក្នុង live ទាំងអស់គ្នាថាលៀបជ័យគឺមិនមែនឲ្យយើងទន្ទឹងរង់ចាំលៀបទេណាគឺយើងត្រូវប្រឹងរកស៊ីខ្លួនឯងដែរបានលៀបនឹងវាមកក្រោយហើយបើទៅកាត់ភ្នែកហើយអង្គុយស្ងៀមណាហ្នឹងបានលៀបមកពីណាអត់មានលៀបមកទេហើយបើអង្គុយស្ងៀមចង់បានលៀបអត់មកទេណាបាទហើយបើធ្វើអីហើយ
ដូចខ្ញុំប្រាប់ប្រាប់អញ្ចឹងថាគិតល្អធ្វើល្អសាងល្អអាហ្នឹងបានបានមិនធ្វើមិនល្អហើយចង់បានលៀបអាហ្នឹងក៏អត់បានដែរនេះខ្ញុំនិយាយនៃដល់ដតីមួយទៀតណាខ្ញុំមិនមែនសំដៅលើកូនស្រីមិញទេកូនស្រីមិញគាត់ថាខ្ញុំឲ្យគាត់កាត់ភ្នែកឥឡូវគាត់កាត់ហើយមិនក៏មិនឃើញលៀបលៀបវាមិនមែនមកថ្ងៃនឹងទេណាមែនកូនឯងកាត់ភ្លាមមកភ្លាមទេកូនឯងត្រូវដឹងអំពីទម្រង់ដូចដើមឈើអញ្ចឹងកូនឯងដាំដើមឈើមួយដើមមិនមែនកូនឯងបានផ្លែស៊ីឥឡូវគេកូនដាំដើមឈើថ្ងៃហ្នឹងកូនឯងចង់បានផ្លែស៊ីថ្ងៃហ្នឹងគឺมันបានបាច់ខាតកូនណាបើមិនជឿទេហីតាបាទកូនឯងដាំដើមស្វាយបាទដាំថ្ងៃហ្នឹងកូនមិនអាចបានផ្លែស៊ីថ្ងៃហ្នឹងទេកូនអត់បានទេកូនត្រូវថ្នមថែស្រោចទឹកដាក់ជីរហូតតតែរុក្ខជាតិនឹងមានផ្លែមានផ្កាថែទាំតម្រុំវាទុំគឺយូរណាស់មែនអញ្ចឹងឯណាកូនអញ្ចឹងកូនត្រូវធ្វើការប្រៀបធៀបនៅរឿងទាំងអស់នេះបាទមែនដាក់ភ្លាមល្អភ្លាមទេណាកូនខ្ញុំសុំទោសណាខ្ញុំនិយាយក្នុងន័យនេះដើម្បីបញ្យលណែនាំដល់កូនចៅបាទខ្ញុំបញ្យលណែនាំដល់កូនចៅទាំងអស់គ្នាហើយបើសិនជាកូនចៅគិតថាខ្ញុំនិយាយត្រូវអានឹងក៏និយាយទៅបាទហើយបើខ្ញុំនិយាយមិនត្រូវទេក៏កុំស្ដាប់ខ្ញុំបាទមិញនេះខ្ញុំនិយាយរឿងសុខភាពខ្ញុំមិនមែនថាខ្ញុំអ្នកពេទ្យអីទេខ្ញុំមិនមែនពេទ្យទេប៉ុន្តែខ្ញុំចង់ចែកចម្លែកឲ្យកូនចៅទាំងអស់គិតពីសុខភាពពីព្រោះថាបើយើងលុយស្ទើយើងគួរអាសាឆែកទៅយើងកុំស្ដាយពេលដែលឃើញទៅយើងសនុកព្យាបាលប៉ុន្តែបើយើងលុយច្រើនហ្នឹងមិនបាច់ឆែកទេចាំឈឺទៅមើលហ្មងអស់ម្ដង 4-5 ម៉ឺនអីចឹងទៅណាបាទប៉ុន្តែបើសិនជាអត់លុយគួរឆែកទៅតន់វានៅតិចតិចណាតន់វានៅតិចតិចហើយបើចាំដល់ឈឺខ្លាំងហើយអត់មានណាជួយយើងទេណាព្រោះសម័យឥឡូវគេក៏អត់យើងក៏អត់ហើយបងប្អូនគេខ្លះយើងឃើញគេមានយើងឃើញគេហឹកហាក់ពេលខ្លះហឹកហាក់តែខាងក្រៅមានតែខាងក្រៅទេប៉ុន្តែខាងក្នុងគ្នាលប់ឈួតវង្វេងចម្ពាក់តនីគាអីក៏យ៉ាប់ជាងយើងទៀតអ្នកខ្លះហ្នឹងបងអញមានអត់ជួយអញសោះប៉ុន្តែយើងអត់ដឹងអំពីផ្ទៃក្នុងរបស់បងហ្នឹងវេទនាចង្វាប់ហ្នឹងប៉ុន្តែគេមិនប្រាប់យើងណាបាទបងអញមានវិឡាននៅបងឯងអុកញ៉ាបងអញលុយច្រើនណាស់បងអញដីច្រើនណាស់ប៉ុន្តែបើមកអង្គៀមពីបងហ្នឹងទៅធ្វើម៉េចទៅដឹងអាបងហ្នឹងកំពុងតែវេទនាកំពុងតែកើតទុកកំពុងតែមានវិបត្តិយ៉ាងណាណាដូចខ្ញុំនិយាយអញ្ចឹងថាអ្នកមានច្រើនលំបាកច្រើនអ្នកមានលំបងលំបាកលំបងអ្នកមានតិចលំបាកតិចអ្នកក្រមកអត់លំបាកព្រោះធ្វើការមួយថ្ងៃញ៉ាំមួយថ្ងៃធ្វើការមួយថ្ងៃស៊ីមួយថ្ងៃគឺអត់ខ្វល់ប៉ុន្តែបើអ្នកមានខ្លាំងចំនួនជួយដូរណាបាទដែលអ្នកមានណាមិនទៅខ្ចីលុយធនាគារយកមកដាក់ទុនវិនិយោគរកស៊ីអញ្ចឹងវាតែងតែជួបនៅរឿងដែលពិបាកខ្លះអីខ្លះចឹងហើយអញ្ចឹងមកខ្ញុំថាអត់ត្រូវពឹងពាក់លើដង្ហើមគេបកទេកូនកូនត្រូវពឹងលើខ្លួនឯងហើយកូនក៏កុំពឹងលើខ្សោដង្ហើមគេដែរយើងទាំងអស់គ្នាគឺយើងជាខ្លែងបើសិនជាមានខ្សោកូនប្រឹងហោះទៅតន់នឹងមានខ្សោប៉ុន្តែតែតិចទៀតអស់ខ្សោទៅគឺថ្លែងនឹងធ្លាក់ហើយអញ្ចឹងប្រៀបបានដូចយើងបច្ចុប្បន្នអញ្ចឹងណា
មានឱកាសរស់ស៊ីប្រឹងទៅកូនកុំខ្ជិលប្រឹងរោមកកុំគិតថាអញលក់ដាច់ឯងសុំសម្រាប់មួយថ្ងៃអីមួយថ្ងៃកុំអីមានឱកាសរកកូនរត់ទៅព្រោះថាឱកាសហ្នឹងវាមិនមែនមានរហូតទេជឿខ្ញុំមិនមែនមានរហូតទេអញ្ចឹងបងខ្ញុំតែងតែលើកសក្តីប្រៀបធៀបថាវាដូចខ្យល់អញ្ចឹងណាដូចខ្យល់អញ្ចឹងដូចខ្លែងនឹងខ្យល់ខ្លែងមិនហោះដោយសារខ្យល់អញ្ចឹងបើតន់នៅមានខ្យល់ហោះប្រឹងហោះទៅតែបន្តិចទៀតទៅគឺលែងហោះហើយបាទកូនចន្ទធីនោះគាត់ថាខ្ញុំជៀវខ្សែដៃស្រូបលុយនិងប្រម៉ែធរណីរបស់លោកគ្រូហើយឥឡូវនេះលក់ដាច់ណាស់រកពេលហូបបាយសឹងមិនបានលោកគ្រូបាទអរគុណណាបាទដែលកូនបាទដែលកូនបានជំរាបប្រាប់ត្រង់ត្រង់ណាបាទកូនធីតាគាត់ថាខ្ញុំសែនទេវតាទ្រពហើយបួងសួងសុំ4ចំណុចដែលលោកគ្រូប្រាប់ឥឡូវកូនបានសម្រេច1នៅក្នុងចំណោម4ហើយបាទបានកូនបានបួងសួងឲ្យជឿជាក់ថាព្រះអង្គនឹងធ្វើបានអានឹងបានប៉ុន្តែបួងសួងឲ្យមិនជឿជាក់អានឹងកូនមិនបាច់ធ្វើទេណាធ្វើទៅវាអត់បានប្រយោជន៍ណាធ្វើឲ្យវាអត់បានល្អអញ្ចឹងដូចតែខ្ញុំចែកម្លែកអញ្ចឹងក្បួនហ្នឹងគឺគេមានរាប់ពាន់ឆ្នាំមកហើយគេមានរាប់ពាន់ឆ្នាំមកហើយមិនតែមានឥឡូវទេប៉ុន្តែគ្រាន់តែថាអត់មានអ្នកណាបើក្បួនហ្នឹងយកមកប្រាប់ប៉ុន្តែខ្ញុំខំស្រាវជ្រាវតាមក្បួនចិនក្បួនខ្មែរដើម្បីឲ្យបងប្អូនហ្នឹងយកទៅធ្វើតាមជាងធ្វើតាមខ្ញុំអត់អស់លុយទេមានអីត្រូវអស់លុយបើបងប្អូនគ្រាន់តែដាក់សែនហ្នឹងមានអីអត់បាក់ផងហ្នឹងបាទសែនទៅណាធ្វើតាមទៅគឺมันមានបញ្ហាអីទេបាទអញ្ចឹងអរគុណណាកូនចៅទាំងអស់គ្នាសូមជួយ share នៅវីដេអូលោកគ្រូមហាជុំម្នាក់មួយផងណាបាទតើឥឡូវអរគុណណាខ្ញុំគ្រូមហាជុំសូមជម្រាបលាកូនចៅប៉ុណ្ណឹងហើយសូមជូនពរសំណាងល្អហើយជោគជ័យរីកចម្រើនមានលុយមានកាក់មានមាសប្រាក់ហូរចូលណាដុល្លារហូរចូលទាំងអស់គ្នាអរគុណណាបាទជូនពរសំណាងល្អជម្រាបលា